្រជាពលរដ្ឋប្រមាណ10នាក់បានរងរបួសក្នុងការប៉ះទង្គិចជាមួយកងកម្លាំងប្រដាប់អាវុធដែលចោះអនុវត្តសាលដីការបស់តុលាការកំពូលក្នុងការរឹបអូសយកដីនៅភូមិស្ដុកស្លាឃុំភ្នំតូចស្រុកឧដុង្គខេត្តកំពង់ស្ពឺតំណាងប្រជាពលរដ្ឋដែលធ្វើការតវ៉ាលោកស៊ុនប៊ុនឈួនបានថ្លែងថាភាគីប្រជាពលរដ្ឋមានបំណងសុំចរចារកដំណោះស្រាយដោយសន្តិវិធីតែកងកម្លាំងប្រដាប់អាវុធបានចាប់ដើមអំពើហិង្សាមកលើប្រជាពលរដ្ឋមុនគេបាញ់គម្រាមពួកខ្ញុំជាង30គ្រាប់ហើយគេបាញ់របួសស្រីម្នាក់ទៀតតែប៉ុន្តែមិនធ្ងន់ទេគាត់តែកុតនេះហើយខ្ញុំគេបាញ់ណាស់ស្រុកតាជាខ្ញុំក្តៅ2គ្រាប់បាទក៏ភ្លើងខ្លីនឹងលោកមេប៉ូលីសពាក់អាវស៊ីវិលមួយហ៎គេបាញ់គេខ្ញុំហាច់អាវឲ្យបាញ់បាញ់ទៅខ្ញុំអស់ស្រ័យខាងធ្វើហើយបាញ់ខ្ញុំទៅងាប់ទៅងាប់អស់ទៅខ្ញុំអស់ស្រ័យជីវិតខ្ញុំទេខ្ញុំអស់ស្រ័យខ្ញុំអស់ផ្ទះខ្ញុំលើឯណាអាយុទៅធំមកឡះអាយុធំមកឡះពោះពេកខ្ញុំលើឯណាលោកឯងមកផង់ខ្វាយយកដៃយកឲ្យចិនមន្ត្រីនគរបាលមួយរូបដែលរបួសជើងខាងឆ្វេងចំនួន2កន្លែងលោកលិចស៊ីវ៉ាន់បានអះអាងផ្ទុយពីនេះប្រជាពលរដ្ឋក៏បានចាប់ផ្ដើមមុនសមត្ថកិច្ចយើងក៏ត្រមអត់បានក៏បានតបតដើម្បីដោះខ្លួនក្នុងការប៉ះទង្គិចខាងប្រជាពលរដ្ឋបានអះអាងថាបានរងរបួសជាង10នាក់ហើយនៅកន្លែងកើតហេតុប្រជាពលរដ្ឋ 4-5 នាក់បានបង្ហាញរបួសរបស់ខ្លួនអ្នកខ្លះរបួសក្បាលភ្នែកនិងខ្លួនប្រាណដូចគ្នានេះដែរខាងមន្ត្រីសមត្ថកិច្ចបានអះអាងថាបានរងរបួសជាង10នាក់ហើយ 4-5 នាក់បានបង្ហាញមុខរបួសនៅកន្លែងកើតហេតុការអនុវត្តសាលដីកានៅថ្ងៃទី18មីនាមិនបានសម្រេចទេដោយក្រុមមន្ត្រីបានដកថយខ្ញុំបាទអួនឈិន With You Azizi Serai ពីស្រុកឧដុង្គខេត្តកំពង់ស្ពឺ